ានជម្រាបសួរទស្សនិកជននៅក្នុងសប្តាហ៍នេះសូមស្វាគមន៍លោកអ្នកមកទស្សនាជាមួយនឹងកម្មវិធីនាយកដាំបរោះជីបន្តទៀតចាបងស្រីដែលគូសំណប់ក៏តែងតែមានវត្តមាននៅក្នុងកម្មវិធីរបស់យើងដែរចាជម្រាបសួរបងជម្រាបសួរសុខសប្បាយទេសុខសប្បាយតើបងបងជឿមិនចេះឆ្ងល់ថាអញ្ចឹងខែនេះខែភ្លឺតែដល់ពេលយើងដើរចេញក្រៅមេឃដល់ល្ងឹតមិនចឹងមកពីបងយកពាក់នៅទៅជីអស់លេងអញ្ចឹងចាផ្កាយលោកខែអស់លេងហ្មងចាចាំថាកាត់ជាមនុស្សស្រីគេថាបានធ្វើខ្លួនបាទតាមមនុស្សប្រុសក៏គេស្រួលបែបផ្សេងដែរស្រួលបែបផ្សេងហ្នឹងមិនទៅមនុស្សស្រីយើងគេថាយើងបានតែងខ្លួនអញ្ចឹងណាប៉ុន្តែអ៊ំនិយាយតាមប្រុសទៀតណាតែបើមនុស្សប្រុសវិញគេថាឲ្យទៅកម្មវិធីអីគេស្លៀកតខោសិតសក់បាញ់តអប់ប្រាច់បាត់ហ្នឹងតែយើងពីក្បាលដល់ចុងជើងចុះបើមនុស្សប្រុសគេស្អាតធម្មជាតិបងគេស្អាតស្អាតមនុស្សយើងហើយមើលបងបងស្ត្រីខ្លះក៏ថាអញ្ចឹងគេថាអូចំណែនអញ្ចឹងកាត់ជាមនុស្សប្រុសស្រួលជាងស្រួលរហូតស្រួលរហូតមិនដែរណោះគេថាមិនដែរទស្សនៈហ្នឹងដែរបងចាំមើលថ្ងៃនេះជួបជាមួយតារាកិត្តិយសរបស់យើងគាត់ប្រុសចាប្រុសទៀតហ៎ចាប្រុសទៀតហើយអូនិយាយរួមមកឲ្យតកម្មវិធីអញ្ជើញតារាគេយល់ប្រុសហ៎បើមានកម្លាំងបងមិនដឹងចេញណាមកចាអូហើយដល់ពេលតារាដូចថាតារាយើងស្រីស្រីមកដូចមានអារម្មណ៍ថាល្វើយកម្លាំងមិនសូវដឹងអត់សូវមានណាចាំមើលជួបគាត់ចាំសួរគាត់ថាបងកាត់ជាមរើប្រុសចឹងស្រួលអត់ចាចាំសួរគាត់ចាចានៅក្នុងសប្តាហ៍នេះយើងជួបជាមួយនឹងតារាកិត្តិយសរបស់យើងដែលជាកំឡោះសង្ហាហើយគាត់គឺជាតារាមួយដួងដែលទៅនឹងរះថ្មីចានេះរះយូរហើយណារះយូរហ่ะយូរហើយអញ្ចឹងដឹងទៀតមិនបងអញដឹងចេះថាតែកន្លោះត្រូវចាគេជាបេក្ខជនដែលធ្លាប់ប្រឡងនៅក្នុងកម្មវិធីពេជ្រកំពង់ឆ្នៃចាហើយគាត់ក៏ជាតារាដែលជាប់ចំណាត់ថ្នាក់លេខ1ទៅលើផ្នែកសម្លៀកបំពាក់បុរាណដែលគាត់ធ្លាប់ចូលរួមប្រកួតនៅក្នុងកម្មវិធីសិល្បៈកន្លងមកដែរចាហើយគាត់ជាតារាសម្ដែងដែលរូបរាងកពស់អីសមល្មមសបុលស្អាតចាមុខមាត់អីគឺថាបែបខ្មែរតែមងចាផុសខ្មែរហ៎ផុសខ្មែរចាមនុស្សកាប់ពិតបរិខ្មែរយើងស្អាតណាចាចាស្អាតដូចថាខ្មៅស្អាតខ្មៅស្រស់ហើយបងមិនដឹងបើចេះស្រឡាញ់មនុស្សប្រុសអត់ចូលចិត្តឲ្យធ្វើខ្លួនខ្លាំងទេតែធ្វើខ្លួនចេញមកសាច់សសមកស្ទាយកូរ៉េមានអីអីសឹកឈាមឆោតមានអារម្មណ៍ដូចស្រីគ្នាឯងមកចេះមែនតាខ្លាចគេស្អាតជាងមែនមែនទេបងខ្លាចគេស្អាតជាងមានអារម្មណ៍ថាហ៊ីសបាយគេសជាងឯងចឹងចាអ្នកខ្លះបងអ្នកខ្លះក៏ស្រឡាញ់សសខ្ជូតខ្ជូតអ្នកខ្លះដូចបងអញ្ចឹងស្រឡាញ់បែបខ្មែរខ្មែរស្អាតស្អាតអញ្ចឹងណាបើអ្នកខ្លះទៀតស្រឡាញ់របៀបខ្មៅឲ្យបែកញើសឡើងជោគពេញខ្លួនហ្នឹងចាហើយអ្នកខ្លះគេថាមនុស្សប្រុសតែសាច់ដុំខ្លាំងពេកច្រើនតែចេកមែនទេអូនណាដឹងដែរបងជំរឿសួរតារាកិត្តិយសចាអរគុណមកនៅដល់កិច្ចសម្ភារជាមួយតារាកិត្តិយសក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺបាក់កាសបាក់កាសសម្រាប់លោកអ្នកដែលមានបញ្ហាចាបើកបមកដល់គោដៅសូមពិសារបាក់កាសឬក៏លោកអ្នកមានបញ្ហាភ្លេចភ្លាំងស្មារតីហើយគាត់អត់កម្លាំងពេញមួយថ្ងៃពិសារបាក់កាសបាក់កាសលើភេទជ្ជៈបើកម្លាំងក៏សូមអរគុណដល់វីតាវ៉ៃវីតាវ៉ៃជាប្រភេទសេរ៉ូមលាបទៅលើផ្ទៃមុខសរយៈពេលខ្លីសរពីសតប់ខាងក្នុងវីតាមីនចិញ្ចឹមស្បែកកលោសុភិបនារីទាំងឡាយដែលចង់ឲ្យសាច់របស់អស់លោកអ្នកស្រស់ស្អាតសមម៉ត់រលោងនិងគ្មានជាងវ័យសូមអញ្ជើញជ្រើសរើសយកនៅវីតាមីនចិញ្ចឹមស្បែកកលោពិតជាបង្ខំបំណងនោះទេចា៎បងអាចទីដឹងបានអត់តារាកិត្តិយសរបស់យើងជាអ្នកណាគេប្រហែលជាដឹងតែប្រុសស្អាតតែពិចារណាប៉ុន្តែក៏ថាប្រធានបទយើងតាក់ទងនឹងប្រធានបទថ្ងៃនេះគឺយើងនិយាយអំពីចំណុច3យ៉ាងរបស់មនុស្សប្រុសដែលមនុស្សស្រីខ្វះមិនបានអញ្ចឹងហ៎3យ៉ាងមនុស្សប្រុសឥឡូវសម្រាប់បងខ្វះមិនបានណាទីមួយប្រហែលតែបងត្រូវការទីមួយគឺមានលុយមានលុយមានលុយទីពីរសង្ហាសង្ហាហ្នឹងហើយទី3មានអាជីពច្បាស់លាស់ចាហើយអូលើហើយមួយទៀតមួយទៀតគូរៀងស្អាតទៀតគេយកតែ3ហេអូអញ្ចឹងហ្នឹងលុយចំណេះដឹងហើយនឹងជំនាញហេអូយបាក់ហោច្រើនណាស់យ៉ាចាចាឥឡូវនេះលោកអ្នកប្រកាសជាចាំដឹងថាតារាកិត្តិយសរបស់យើងក្នុងសប្តាហ៍នេះគាត់គឺជាតារារូបណាដែលខ្ញុំបានរៀបរាប់ពីខាងដើមមិញជួបជាមួយនឹងវីដេអូរបស់គាត់ដូចតទៅ